بسم الله الرحمن الرحيم. الحمد لله رب العالمين، والصلاة والسلام على أشرف الأنبياء والمرسلين نبينا محمد وعلى آله وصحبه أجمعين، أما بعد. السلام عليكم ورحمة الله وبركاته. الحمد لله بون إسلام جديد كرب ربعان بدناه يوم تأخني كبون تتدق نقاء رمضان دا مولي دا كمتكا هاي يوم بان شلون بط ريابل جيجران تنعي نقاء رمضان chiêng 20 ថ្ងៃ មក នេះ ដែល យើង បាន ខិត ខំ ប្រឹង ប្រែង សម្បាហាង ប្រឹង ប្រែង បួ ធ្វើ អាម៉ាល អ៊ីបាដាត ផ្សេង ផ្សេង ទៅ ចំពោះ អល់ឡោះ សុបហានាហូ វ តាអាឡា ដែល មាន ន័យ ថា អល់ឡោះ សុបហានាហូ វ តាអាឡា ទ្រង់ ដល់ ឱកាស ឲ្យ យើង ហើយ ជា សញ្ញាន ដែល អាច ឲ្យ យើង ដឹង ថា វា ជា ការ ប្រទាន អំពី អល់ឡោះ សុបហានាហូ វ តាអាឡា ដែល អល់ឡោះ តាអាឡា ចង់ ឲ្យ យើង ទទួល បាន នូវ ប្រការ ដែល ល្អ ជា នេះ ទៅ ទៀត យើង ឃើញ ថា អ្វី ដែល យើង ខិត ខំ ប្រឹង ប្រែង កន្លង មក នេះ សត្វតែដើម្បីទទួលផលណាសត្វតែជាការលោភលន់សត្វតែជាការប៉ុនប៉ងរបស់យើងដើម្បីទុកនៅថ្ងៃអាខិរ៉ាត់ខាងមុខប៉ុន្តែទន្ទឹមនឹងនោះក៏យើងឃើញថាមានបងប្អូនយើងមួយចំនួនក៏ពួកគាត់មានការធ្វេសប្រហែសក្នុងការធ្វើអាម៉ាល់អ៊ីបាដាត់រហូតដល់តែមួយចំនួនក៏មានការធ្វេសប្រហែសទៅនឹងប្រការដែរលោកអាជីពមានន័យថារបស់បងចោះសាឡាតឬក៏ប្រងើយកន្តើយទៅនឹងការបួសខែ រមដាន លក្ខណៈឡើង ដូច្នេះមានន័យថាមនុស្សមួយចំនួនបងប្អូនអ៊ីស្លាមមួយចំនួនតូចនៅតែមិនបានទទួលនៅលៀបសក្ការៈនៃខែរមដានមិនបានទទួលនៅការអភ័យទោសនិងអំណោយដ៏ធំធេងនេះពីអល់ឡោះស៊ុបហានាហូវតាអាឡាដែលជាហេតុនាំឲ្យមានការខាតបង់ណាខាតបង់ ដែលទូយ៉ាងនៅពីយើងមូហាម៉ាត់សល្លឡោះអាឡៃហិសសឡាមលោកបានមានប្រសាសន៍ថារ៉ាហ៊ីមអ៊ំហ្វូអាមទីនអាដរកាក់រ៉ាម៉ាដានហ្វាឡាមយូហ្វារ៉ាឡាមានន័យថាថោកទាបឬក៏វិនិច្ឆ័យអន្តរាយខាតបង់ខ្លាំងណាស់ណាឬក៏អន់ខ្លាំងណាស់អ្នកដែលបានទន់ខែរ៉ាម៉ាដានហើយមិនបានទទួលការមកអភ័យពួនពីអល់ឡោះស៊ុបហានាហូវតាអាឡា នេះគឺជាលក្ខណៈមួយដែលនប៊ីសល្លឡោះអាឡៃហិសសឡាមដាក់បានថាទូអារឬក៏និយាយបន្តបង្អាប់បែបចំអន់ទៅលើអ្នកប្រភេទនោះមានន័យថាសំដៅទៅលើភាពកំសោយនិងភាពអន់ដែលបុគ្គលមួយចំនួនបានឆ្លងកាត់ឬក៏បានទទួលខែរ៉ាម៉ាដានដ៏មូលានេះហើយ ទុយទៅវិញមិនបានទទួលការអំពូនពីអល់ឡោះស៊ុបហានាហូវតាអាឡាយើងដឹងហើយថាកន្លងមកដែលយើងបានលើកឡើងខែរ៉ាម៉ាដានជាខែដែលអល់ឡោះតាអាឡាមកអំពូនខែរ៉ាម៉ាដានជាខែដែលអល់ឡោះតាអាឡាចាប់ចងសៃតានខែរ៉ាម៉ាដានជាខែដែលអល់ឡោះតាអាឡាបើកទ្វារសូរហ្គាបើកទ្វារឋានសួគ៌ឲ្យបិទទ្វារនរកាខែរ៉ាម៉ាដានជាខែដែលអល់ឡោះតាបន្ថែមនៅលទ្ធផលនៃការធ្វើអាម៉ាល់អ៊ីបាដាត់ទ្វេដងណា ហើយខែរ៉ាម៉ាដានគឺជាខែដែលអល់ឡោះស៊ុបហានាហូវតាអាឡាផ្ដល់ជូននូវតម្លៃដ៏ថ្លៃថ្លាដោយមានយប់ឡៃលទុលកតរក្នុងនោះផងដែរណាអល់ឡោះស៊ុបហានាហូវតាបានដាក់ចេញនូវកតបកិច្ចអ៊ីបាដាត់ជាច្រើននៅក្នុងខែរ៉ាម៉ាដានច្រើនជាងខែដទៃដូចជាខែធម្មតាយើងអាចមានបួសទេខែរ៉ាម៉ាដានមាន14ហើយសាឡាតវ៉ាយរបស់យើងហើយទន្ទឹមនឹងនោះយើងឃើញថាពីនប៊ីសល្លោះអាឡៃហិសសឡាមប្រាប់ថាពីរ៉ាម៉ាដានមួយតរ៉ា
ចន្ទេអ្នកដែលទទួលខែរ៉មឌានអ្នកដែលមានផលវាសនាបានឆ្លងកាត់នៅខែរ៉មឌានតែងតែទទួលបាននូវការមកអំពួនរបស់ឫសាននៅផលបុណ្យដ៏ធំធេងដោយតាមរយៈការខិតខំប្រឹងប្រែងរបស់គេនៅក្នុងខែរ៉មឌានផ្ទុយទៅវិញអ្វីដែលនប៊ីសុលឡោះអាឡៃហិសសាឡាមបានលើកឡើងចំពោះបុគ្គលមួយចំនួនឬក៏អ្នកមួយចំនួនតូចដែលបានឆ្លងកាត់ខែរ៉មឌានហើយមិនទទួលបានការអំពួនពីអល់ឡោះស៊ុបហានវ៉តាឡាខាត ហើយអនសោយជាទីបំផុតចុះហេតុអីបានជាមិនបានទទួលការអាហ្វូនពីអល់ឡោះស៊ុបហានវ៉តាឡាជាក់ស្ដែងណាប្រសិនបើគាត់ខិតខំប្រឹងប្រែងសម្បោះយ៉ាងប្រសិនបើពួកគាត់ខិតខំប្រឹងប្រែងបួសប្រសិនបើពួកគាត់ខិតខំអ៊ីស្តិហ្វារសាឡាតតារាវីនិងសូលកូរ៉ាននិងអ៊ីបាដាផ្សេងៗច្បាស់ណាស់ពិតជាបានទទួលនៅប៉ះឡាផលបុណ្យនិងការអធិស្ឋាននឹងអាហ្វូនពីអល់ឡោះស៊ុបហានវ៉តាឡាផ្ទុយទៅវិញអ្នកដែលទទួលបានការខាតបង់ហើយមិនប
មានន័យថាពួកគាត់បានធ្វើនៅអ្វីដែលជាកាតព្វកិច្ចប្រចាំថ្ងៃរបស់អ្នកឥស្លាមពួកគាត់បានបំពេញនៅទូនីតិនៅក្នុងខែរ៉ាម៉ាដានពួកគាត់បានធ្វើដោយត្រឹមត្រូវឬក៏ដោយចិត្តចង់អំពីកាតព្វកិច្ចនៅក្នុងខែរ៉ាម៉ាដានផ្ទុយទៅវិញជួនកាលអាចចូលក្នុងលក្ខណៈមួយបោះបង់ឬក៏មិនអើពើទៅនឹងអ្វីដែលអ្នកមូស្លីមកំពុងតែនាំគ្នាធ្វើយ៉ាងកក្រឹកកក្រែងនៅក្នុងខែរ៉ាម៉ាដានគាត់បែរជាប្រងើកកន្តើយដូច្នេះគាត់ទទួលបានឱកាសខាតបង់ទទួលបានឱកាសអាម៉ាស់ហើយអនបំផុតដែលមនុស្សនៅលើសកលលោកអ្នកអ៊ីស្លាមនៅលើសកលលោកកំពុងតែនាំគ្នាកោបយកនូវផលបុណ្យដ៏ប្រងពេតដ៏សន្ធឹកសន្ធាប់ណាព្រមគ្នាណាយ៉ាងកក្រឹកកក្រែងនៅក្នុងខែរ៉ាម៉ាដានបែរជាពួកគាត់មួយចំនួនតូចមិនអើពើចាត់ទុកខែរ៉ាម៉ាដានដូចខែធម្មតាខែបួសមិនបួសខែធម្មតាណានៅប្រងើកកន្តើយបែបនេះនោះហើយគឺជាអ្វីដែលណាប៊ីសាឡោះអាឡៃសាឡាមថាអ្នកដែលបានឆ្លងកាត់ខែរ៉ាម៉ាដានឬក៏តនខែរ៉ាម៉ាដានហើយបែរជាមិនបានទទួលការអាហពុនពីអល់ឡោះស៊ុបហានូតាឡាជារឿងដែលថោកទីបំផុតជារឿងអន់បំផុតជារឿងដែលខាតបង់បំផុតដូច្នេះសង្ឃឹមថាយើងមិនតន់ហួសពេលនៅឡើយទេហើយឱកាសនេះផងដែរសូមរំលឹកដល់បងប្អូនយើងទាំងអស់បន្តខិតខំប្រឹងប្រែងបន្ថែមទៀតណាកុំទាន់អស់សង្ឃឹមហើយបន្តខិតខំប្រឹងប្រែងបន្តទៅមុខទៀតរហូតដល់ចប់ខែរ៉ាម៉ាដានទាំងអស់គ្នាហើយបន្តរហូតដល់ខែហួសពីខែរ៉ាម៉ាដានទៀតក៏យើងនៅតែទម្លាប់ខ្លួនរបស់យើងក្នុងការតអាត់ធ្វើអ៊ីបាដាតទៅចំពោះអល់ឡោះស៊ុបហានាហូវតាឡាទាំងអស់គ្នាអ៊ីនសាអល់ឡោះ ហាដាវ៉ាបិលឡាហ៍ទូហ្វីកវលហ៊ីដាយាវ៉ាសសាឡាមូអាឡៃគុំវ៉ារ៉ហ្មាតុលឡាហ៊ីវ៉ាបារកាទូ